ចាប់ពីថ្ងៃហ្នឹងទៅខ្ញុំលែងមានកូនចង់ទៀតហើយ នៅរស់ទេហាមានន័យថាកូនក្មេងហ្នឹងណានៅរស់ អេ ទេ ជួយខ្ញុំហងពីអ្នកគាត់ណាចង់ធ្វើបាបខ្ញុំ បងសប្បាយចិត្តខ្លាំងណាអូន បងចុះបើសិនជាប្រពន្ធបងមកគិតមកទៅ ហាមិនបានគាត់ណាចង់ធ្វើបាបក្មួយអញ្ចឹងខែងគាត់ណាជាឪពុកម្ដាយរបស់ក្ គាត់ មួយឯង មិនប៉ារបស់ខ្ញុំឯងគាត់ជាប៉ាចុងរបស់ខ្ញុំឯង ចុះម្នាក់ស្រីហ្នឹងត្រូវជាអីនឹងក្មួយ គាត់ ហើយ គឺជាស្រីឯងឪពុកចុងរបស់ខ្ញុំម៉ែខ្ញុំអត់នៅ អូ ឯង មីងយល់ហើយអញ្ចឹងណាក្មួយឯងឲ្យមីងណាធ្វើមកទៅ បងចុះបើសិនជាម៉ាក់គេមកហើយអូនណាវាយកូនគេឡើងលេងរួយហ្នឹងធ្វើមក ហេអូនថាកូនហ្នឹងលែងអីដួលខ្លួនឯងហើយបាត់ហើយ ហើយបងគេមិនជឿបងហើយមួយថ្ងៃឪពុកចុងគេក៏ប៉ុន្តែចិត្តខុសខើមែនបង ខុសខើព្រោះតែស្រឡាញ់អូនមិនបងធ្វើបែបហ្នឹង បងអូនអៀនណាឥឡូវថាប់អូនមួយមើលមើលអូនអៀនណានេះ ក្មួយមីងណាបិទក្មួយឯងសិនហើយកុំឲ្យគេដឹង អ្នកគ្រូពេទ្យមិនយាយខ្ញុំឲ្យពិនិត្យណា ហើយបងដែរនៅរស់ទៀតអូននឹងវាយឡើងជក់សាច់ ចា ហី ខ្ញុំមកពិនិត្យហើយហើយមានអារម្មណ៍ថាក្មេងនេះហាមានគេវាយហ่ะលងទក់សាច់ហើយចុះក្មេងហ្នឹងកើតអីបានជា ហើយ អញ្ចឹង អ្នកគ្រូពេទ្យមានអ្នកគេវាយកូនហ្នឹងវាលពើខ្លួនឯងតិចតិចទៅនេះតិចតិចទៅនេះហើយសំខាន់ណាស់លេងរត់កន្លែងទឹកឯង ឥឡូវមកយាយអ្នកគ្រូពេទ្យសម្រាប់ថាម៉េច ចាអ្នកទាំងពីរឥឡូវខ្ញុំពិនិត្យសិន អ្នកគ្រូពេទ្យកុំជឿគាត់គាត់វាយខ្ញុំរាល់ថ្ងៃ ហើយមនុស្សអីក៏សាហាវខុសខើយ៉ាងនេះហើយម៉ាក់ខ្លួនឯងនៅណាបានអត់មើលខ្លួនឯងអញ្ចឹង គ្រូពេទ្យម៉ាក់ខ្ញុំមកក៏រវល់លក់អាវសា ហើយមិនបានគាត់តាទុកចិត្តប៉ាចុងអូនឯងមកមិនចោះ ប៉ាចុងខ្ញុំមកក៏ប្រកែកហក់ខ្ អូ លាំងណា ក្មួយគេងាកមកហើយ តើអូនទៅក្នុងបន្ទប់វិញអ្នកគ្រូមិនចាំប្រាប់ខ្ញុំផងណា ចាលោកចាក្មួយក្មួយឯងឡើងអង្គុយសិនមក អូអីខ្ញុំអរគុណច្រើនហើយដែលអីអត់ប្រាប់គេខ្ញុំអរគុណអី អីក្មួយអីណាត់ក្មួយឯងមកណាហើយចាំអីប្រាប់ម៉ាក់ក្មួយឯងទាំងអស់ អស់អីបើខ្ញុំប្រាប់ក៏គាត់អត់ជឿដែរពួកអីខ្ញុំនៅក្ អ មេង ត់អីទេក្មួយអត់អីទេចាំមីងប្រាប់ម៉ាក់ក្មួយឯងឲ្យលើក្មួយឯងទៅតាមមីងមកមក អីខ្ញុំអរគុណច្រើនណាស់ណា អ្នកនាងអ្នកនាងប្តីអ្នកនាងឯងវាយធ្វើបាបកូនអ្នកនាងឯងរាល់ថ្ងៃហ្មង ប្តីខ្ញុំដល់ថ្នាក់ហ្នឹងខ្ញុំអត់ចង់ជឿទេនេះ អ្នកនាងលើហ្នឹងប្តីអ្នកនាងឯងកំពុងតែនៅមួយសហាយនៅក្នុងបន្ទប់ ហាមានសហាយខ្ញុំមកចង់ជឿថាប្តីខ្ញុំមកធ្វើអញ្ចឹងដាក់ខ្ញុំទេកូនកូនឯងមិន អូ អី ម៉ាក់កូនអត់អីទេម៉ាក់តែកូនខ្លាច ចាប់ពីថ្ងៃហ្នឹងទៅម៉ាក់អត់យកណាគេមកធ្វើបាបកូនឯងទៀតទេអរគុណណាស់អ្នកនាងដែលបានប្រាប់ខ្ញុំ ហើយអ្នកនាងមុននឹងជ្រើសប្តីក្រោយអ្នកនាងគួរតែមើលថាគេពេញចិត្តស្រឡាញ់កូនយើងអត់ អើអ្នកនាងខ្ញុំដឹងហើយខ្ញុំអរគុណហើយតោះកូនយើងចូលក្នុង អូយបងសាហាវមែនហៅអូនមកស្វីតសិតតែបន្ទប់វត្តដាក់ខោអាវ ហេ ទៀត អូនស្វីតនៅហ្នឹងមិនរកមិនតិច ចឹងក៏បានដែរបងតើអូនខ្លាចប្រពន្ធឯងមិនតាន់អូនភ័យ តែឯងម្ចាស់ណាងងណារលុយបងចាយរហូតហ្នឹង ចឹងក៏បានដែរបងអូននឹងស្រឡាញ់បងខ្លាំងខ្លាំងសុំអប់មួយ ញ៉ាយើងលែងគ្នាយើងហ៊ានណាយកស្រីមកដល់ផ្ទះខ្ញុំហើយខ្ញុំនឹងប្តឹងប៉ូលីសពីបទធ្វើបាបកូន អូ ខ្ញុំ នអូនកុំដឹងប៉ូលីសអូនឯងដឹងការពិតហើយមែន ខ្ញុំមកដឹងការពិតអស់ហើយខ្ញុំមកឆែកមើលកាមេរ៉ាហើយខ្ញុំមកដឹងស្មានថាយើងធ្វើបាបកូនខ្ញុំដល់ថ្នាក់ហ្នឹងឯង អូនធ្វើមិនទៅបើគេប្តឹងយើងជាប់គុកហើយព្រោះអីយើងវាយកូនគេរាល់ថ្ងៃ បងអូនអត់ចង់ជាប់គុកទេយើងឈប់ធ្វើបាបកូនគេទៀតណាបង បានហើយអ្នកទាំងពីរឆាប់ចេញពីផ្ទះខ្ញុំមើលហើយលើកហ្នឹងខ្ញុំលើកលែងទៅអ្នកទាំងពីរ ហើយខ្ញុំមកគួរណាវាយធ្វើបាបកូនគេចឹងឯង បងស្នាងហើយដែលគេមិនយកទោះបីអីហើយចាប់ពីថ្ងៃហ្នឹងទៅយើងកុំធ្វើបាបកូនគេទៀតព្រោះអីកូនគេស្លាច់ស្មាស់ជីវិត កូនឲ្យម៉ាក់សុំទោសដែលម៉ាក់មើលថែកូនមិនបានល្អ អត់អីទេម៉ាក់កូនស្រឡាញ់ម៉ាក់ខ្លាំងខ្លាំង